នេះប៉ាយ៉ាប់តែមែនតើហ្នឹងណាប្រាប់ថាឲ្យទិញយកតែមួយមួយបានហើយលែងយកដល់ពីកាផ្លេជាមួយទៅដល់ផ្ទះវិញម៉ែឯងនឹងក៏ជេរហើយប៉ាម៉ែជេរអីទៅដល់ផ្ទះវិញម៉ែមិនជេរខ្ញុំទេពួកអីអាណាហ៊ានជេរកូននោះកូនមានតែមួយផងកូនឯងនេះគង់តែមានថ្ងៃប៉ាវាយទេចាំមើលទៅទៅធ្វើជារឹកបែបនេះទៀតនោះទៀតតែប៉ុណ្្នឹងសាហ្នឹងណាហើយបានហើយទៅឈប់និយាយទៅមកឆាប់ចុះពីលើម៉ូតូមកឯងអើយឯងអើយឯងអីហើយប៉ាវាហៅខ្ញុំមីកៃហ្នឹងយ៉ាមកពីផ្សារហើយមកចាឯងឲ្យលុយទៅទិញមកម្នាក់ម៉ានកាផ្លេហ្នឹងហ៎អខ្ញុំទិញទៅមកកាផ្លេទេឯងកូនយើងឲ្យទិញទៅឲ្យទិញទៅមកកាផ្លេសោះលែងទិញដល់ពីរកាផ្លេឲ្យគ្នាទិញទៅឯងញ៉ាំមួយក្អៅគ្នាមិនច្រើនផងណែណែណែមិនដែរម៉ាក់កាន់ជើងអូនណាឯងកាន់ជើងកូនចង់យូរយូរទៅដឹងកូនខូចហើយតាមមីអូនរៀបចំតែមួយទឹកមួយអីម៉ែសុំមើលអាក្អៅកូនឯងទិញអានោះមួយទិញមកតែបើក្អៅស្អាតស្អាតកូនឯងទុកទៅការគេយប់ហ្នឹងណាកូនឯងពាក់ទឹកក្អៅដែលកូនឯងទិញអាធម្មតាហ្នឹងមកចាម៉ាក់ចាម៉ាអូនទៅផ្លាស់កៅសិនហើយកូនប្រញាប់ទៅផ្លាស់ទៅណាម៉ែចង់ឃើញចាលាកអាវអាយើងទិញទុកពាក់នៅផ្ទះមែនហ្នឹងឯងកូនពាក់ហ្នឹងមកចាតើអូនរើសខ្លួនឯងហើយដឹងទៅស្អាតហ្មងជំមើអើយឃើញអត់គូស្អាតហ្មងនេះមករួចហើយស្អាតអត់អាយ៉ាចេះរើសក្អៅខ្លួនឯងត្រូវខ្លួនហើយស្អាតហ្មងកូនមានអីស្អាតតាចាអរគុណម៉ាក់កូនឯងចេះរើសក្អៅទិញមកស្អាតស្អាតហ្មងណាហូយមិនដឹងស្អីទេពីអ្នកម៉ែកូនហ្នឹងកាន់ជើងតែគ្នាឯងវ៉ៃមិនដឹងចេះទិញក្អៅមកពីកាផ្លេដែរបាត់កុំឲ្យចាញ់ជើងកូនតលហ្នឹងហ្មងមើលថាកូនស្រីមានតែមួយស្រឡាញ់ដូចមាសពេជ្រមានណាប្រចែងទាំងឪវាទៀតរត់ចេញទៅមើលទូទូសិនល្ងាចនេះត្រូវទៅស៊ីការគេទេហ្នឹងណាម៉ែវានឹងគឺដឹងមិនទេប្រាប់ថាកុំឲ្យយកកូនទៅនៅតែយ៉ងចង់យកទៅទៀតណាចឹងនោះស្រឡាញ់កូនជ្រុលហ្មងណាអើកូនចង់តោះជួយទៅបេះបន្លែមួយម៉ាក់ណាចាម៉ាក់តោះកូនតោះម៉ាក់យើងមិនទៅនៅផ្ទះធំយើងទៅម៉ាក់មកនៅផ្ទះអីហ្នឹងហ៎អើកូនផ្ទះធំយើងមែនចាំពេលចូលឆ្នាំចូលអីចាំយើងទៅនៅកូនយើងមកនៅមើលថែជ្រូកមាន់ទាហ្នឹងណាកូនអចឹងឯងអូនស្មានតែម៉ាក់ឯងមកនៅនឹងរហូតអត់ទេចាឥឡូវកូនជួយបេះបន្លែមកណាម៉ាក់ពេលកូនបេះបន្លែហើយកូនសុំនៅនេមផ្លែតម៉ែឯងទៅសិនណាចាកូនចានៅនឹងកៅចុះនៅលេងហ្នឹងណាកុំទៅណាណាចាម៉ាក់អូននៅតែហ្នឹងឯងអូននៅលេងលើនេះអូទេសភាពស្អាតណាកូនកុំទៅណាណាអត់ទៅទេម៉ាក់នៅហ្នឹងហើយហើយមើលជួយដេញមាន់ទាផងណាចាអើយបញ្ញាប់ទៅធ្វើម្ហូបយកបន្លែលាងទឹកលាងអីដាក់នឹងស្លសិនដាក់នឹងសម្លឲ្យវាឈ្ងុយឈ្ងប់ចឹងមកនេះហើយប៉ាវានៅធ្វើអីនឹងខាងក្នុងឯងឯងហូបបាយរួចល្ងាចឡើងអើយឯងនេះប៊ីសហួសម៉ោងគេទៅហើយហួយណាទេឯងនៅសល់2 3នាទីទៀតណាពីអ្នកម៉ែកូននោះថាធ្វើខ្លួនយូរនោះយូរហ្មងយូរអីទេតែមួយផ្លែតសឹងមនុស្សស្រីធ្វើខ្លួនយូរចឹងឯងអូយនេះថាយូរតិចតិចទៅមកជុំទៅងុំយូរនោះយូរហ្មងជុំចាំមុខខាំផងចុកជើងផងនេះហើយចិត្តហួសម៉ោងគេទៀតហួសពីកាយឯងចេះតែនិយាយហ្មងណានៅសល់2 3នាទីទៀតនេះនៅសល់1ម៉ោងជាងទៀតអីមិនគេហួសទៅខ្ញុំដឹងតែចាញ់ហើយនិយាយមិនឈ្នះឯងទេបើដឹងថានិយាយមិនឈ្នះខ្ញុំឲ្យបិទមាត់ទៅកុំនិយាយតិចមកកែងបត់កកហ្មងម៉ាក់ត្រូវការដបងអត់អីមកកូននេះធ្វើអីអូនយកដបងឲ្យម៉ាក់សិនហ្នឹងណាយ៉ាប់ទាំងម៉ាក់ទាំងកូនហ្មងនេះអើយទៅសូម្បីតែកូនក៏ររឿងឆ្លោះគ្នាមួយកូនណាមកពីឯងកាន់ជើងកូនពេកហ្នឹងណាខ្ញុំមិនបានកាន់ជើងទេតែពីណាថាត្រូវត្រូវពីណាថាខុសខុសហើយអីចង់ឈ្នះសូម្បីតែកូនខ្លួនឯង យ៉ាប់ត្មងអាតប៉ិនេះអូមកហើយបាទឯណាប្រពន្ធនោះនោះប្រពន្ធខ្ញុំមកហើយអញ្ជើញចូលអង្គុយណាចាអត់ច្រឡំបាទហើយអញមិនអង្គុយទៅដែររេររេរណាខ្ញុំរកកន្លែងអង្គុយហ្នឹងណាអ្នកឯងខ្ញុំសុំអង្គុយផងចាអីអ្នកអង្គុយចុះបាទអរគុណច្រើនអ្នកមីអូនណាកូនឯងទៅរកកន្លែងអង្គុយទៅកូនចាម៉ាក់កូនដឹងហើយចុះបញ្ញាប់ទៅរកកន្លែងអង្គុយទៅកូនរកមើលកន្លែងណាស្លាស់ស្លាស់តែមនុស្សប្លែកមុខកុំទៅអង្គុយចិត្តណាកូនទៅអង្គុយជាមួយនឹងអ៊ីតុយក៏បានអ៊ីតុយអូនសុំអង្គុយដែរអង្គុយទៅក្មួយយ៉ាក្មួយឆ្លាតដល់កអ្នកខេត្តនឹងជាប់ព្រិចម៉ានហើយនឹងអូនរៀនជាប់លេខ2អូឆ្លាតដល់កហើយឆ្លាតអញ្ចឹងបានសំជាក្មួយអីចាអឺណែមិញអ៊ីវិចខ្ចប់នំមិញក្មួយឯងយកញ៉ាំមើលអត់ទេអ៊ីម៉ាក់គាត់មាននំហីអត់ទេក្មួយនេះយកយកចាអរគុណច្រើនអ៊ីអឺមកផ្ទះវិញអើយឯងអើយកម្មវិធីគេនឹងទ្រាំនេះនឹងម៉ោងឡើងចិត្ត9 10ពីដឹងមិនរួចនេះនៅមើលស្អីស្អីខ្លះទេជាពិសេសនៅជួយមីអូនដើរទិញអីហូបនឹងហ្មងអើយឯងកូនធ្លាប់ទៅនេះម្ដងឲ្យកូនដើរលេងពេញហ្នឹងទៅអើយទៅទៅទៅបានហើយជប់មាត់ទៅខ្ញុំនិយាយមិនដែរពេលណាក៏មិនដែរឆ្នៃដែរបើដឹងហើយល្អអឺមឯងអីមកចេញមកនៅខាងក្រៅវិញហៅតែអីមួយម៉ាត់ចេញមកដល់ក្រៅចេះប្រើយុទ្ធសិលមែនហ្នឹងតាឯងមើលចូលទៅគេងតិចតែឯងចាឯងញាប់ចូលគេងអញ្ចឹងយ៉ាចេញទៅមើលកូនសិនឯងគីឡូកូននឹងដេកអត់ឬក៏ធ្វើបន្លំដេកអីហ្នឹងតិចយកទូរស័ព្ទទៅមើលមែនទេឯងទៅមើលមើលអូនដេកតាប៉ាដេកចឹងល្អហើយតែឯងចាឯងតោះចូលគេងទៅចាចាអ្នកទាំងអស់គ្នារឿងយើងគឺបានចាប់ហើយល្អមើលអត់អ្នកទាំងអស់គ្នាតាតែមុននឹងចាប់ខ្ញុំសូមនៅមកបង្ហាញផ្ទះនេះបន្តិចណាអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមានផ្ទះរៀងស្អាតស្អាតច្រើនដែរហ្នឹងណាដល់ពេលវាយ ID ចេញគឺវាយយកវាយយកគ្មានខ្វល់ពីអ្វីចានេះគឺជាកន្លែងនេះវិញអ្នកគ្នាគឺកន្លែងយើងផឹកទឹកចឹងណាអ្នកទាំងអស់គ្នាផ្ទះហ្នឹងគឺបែបថាផ្ទះក្រមិនក្រមានក៏មិនមានគឺធម្មតាបែបថានៅស្រុកស្រែចឹងណាអ្នកទាំងអស់គ្នាកន្លែងនេះវិញកន្លែងណាំបាយចឹងទៅកន្លែងមុជទឹកឲ្យធម្មតាចឹងទៅចាហើយអ្នកគ្នាចាមើលជុំវិញផ្ទះទៅកន្លែងនេះគឺកន្លែងគេដាំបន្លែក្តាមអីយោអ្នកគ្នានិយាយថាស្អាតដល់កហ្មងមើលពីជ្រុងណាក៏ស្អាតដែរអានឹងសំជាផ្ទះវាថាមានមិនមានក្រមិនក្រវាថាធម្មតាធម្មតាដូចផ្ទះអ្នកស្រែចឹងណាអ្នកគ្នាចាបើចង់បាន ID នេះខ្ញុំដាក់ ID ឲ្យនេះអ្នកទាំងអស់គ្នាចានេះគឺជា ID អ្នកគ្នាយកសភៅយកប៊ិចមកកត់មកនៅចាំដល់អង្គការទៀតចឹងរឿងយើងចាប់តែប៉ុណ្្នឹងហើយអ្នកគ្នាបាយ។